មកកាត់គល់កញ្ចក់បងប្អូនហើយគល់កញ្ចក់នេះចាក់ចូលសាច់ទាំងដុំតែម្ដងអញ្ចឹងយើងមកធ្វើការកាត់គល់កញ្ចក់ដកសិនដោយសារតែវាដុសគៀបចូលសាច់ខ្ចីយើងអញ្ចឹងណាហ្នឹងហើយដកមកណប់ចិត្តនេះទាំងដុំអញ្ចឹងទៅហើយមិនតាន់អស់ហើយយើងលូកកាត់ថែមទៀតនឹងច្រឹបមកទាញវាមកបងប្អូននេះគល់កញ្ចក់បានពីរដុំដែរពីរដុំតែយើងឆ្កឹះមើលទៅវាមានទៀតអត់ជួនកាលអ្នកខ្លះកប់តែខាងមុខខំគាត់បងប្អូនខាងក្រោយក៏អត់កប់ទេអញ្ចឹងយើងធ្វើការគៀកគៀកយកអាសាច់ខ្ចីនៅគល់ហ្នឹងឃើញអត់កញ្ចក់គាត់កប់តែខាងមុខអញ្ចឹងឯងគល់អត់មានកប់ទេអញ្ចឹងលុកកាត់មើលលុកឆ្កឹះមើលវាមានគល់កញ្ចក់ទៀតអត់ហើយមានស្បែកក្រិនអីហ្នឹងឃើញយើងគៀកគៀកយកស្បែកក្រិនហ្នឹងចេញមកដោយសារតែវាអត់អស់គល់ហើយនៅសល់តែស្បែកណាស្បែកក្រិនក្រិនហ្នឹងយើងគៀកយកមកឃើញអត់ចិត្តនេះគៀកយកមកបានស្បែកក្រិនហ្នឹងមកដុំដែរអញ្ចឹងហើយយើងសម្អាតឆ្កឹះដីកតិចទីធលីអញ្ចឹងមកនេះដីនៅជាប់ក្នុងនឹងឡើងខ្មៅខ្មៅនេះហ្នឹងហើយយើងឆ្កឹះដីឆ្កឹះអីធលីចេញហ្នឹងមកហ្នឹងហើយហើយវីដេអូហ្នឹងកាត់តែគល់កញ្ចក់មកជាហៀងហ្នឹងឯងណាប់ចិត្តចាំតនៅវីដេអូក្រោយយើងកាត់កញ្ចក់មកជាហៀងទៀតដោយសារមកជាហៀងទៀតវាកប់ខ្លាំងខ្លាំងណាអញ្ចឹងយើងធ្វើការសម្អាតរៀងយូរដែរអញ្ចឹងយើងធ្វើវីដេអូបែបខ្លីៗយើងសង្ខេបវាតែមកជាហៀងហ្នឹងសិនអញ្ចឹងណាណាប់ចិត្តហ្នឹងហើយនេះថាការសម្អាតគល់កញ្ចក់អញ្ចឹងណាគល់កញ្ចក់វាដុសចាក់ចូលសាច់ឡើងក្រហមជើងអស់ហើយ។